សូមស្វាគមន៍ជាថ្មីមកកាន់កម្រងអត្ថបទបើកបេះដូងដែលយើងទាំងអស់គ្នានឹងរៀនដោះខាត់ជំនាញស្នេហារបស់យើងដោយសិក្សាពីស្នេហាទាំង5ដែលមានដូចជាពាក្យសម្ដីសរសើរពេលវេលានៅជាមួយគ្នាការទទួលបានកាដូសកម្មភាពជួយយកអាសានិងការប៉ះពាល់គ្នាបើចង់ដឹងឲ្យកាន់តែច្បាស់ហ្មងគឺអាចសាកអានអត្ថបទភាសាស្នេហ៍ទាំង5និពន្ធដោយបណ្ឌិតការីឆេបមិនតែម្ដងក៏បានដែរតែបើអ្នកខ្ជិលនោះក៏អាចអានអត្ថបទដែលខ្ញុំបានសង្ខេបសិភៅខាងលើនេះទាំងមូលគឺនៅទីនេះហើយលីងខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនេះអ្នកទាំងអស់គ្នាអាចចូលទៅ check បានណាហើយខ្ញុំក៏បានសរសេរបកស្រាយយ៉ាងលម្អិតរួចហើយអំពីស្នេហាភាសាទី1ដែលជាពាក្យសម្ដីសរសើរនិងភាសាស្នេហ៍ទី2នឹងគឺជាពេលវេលានៅជាមួយគ្នាក៏ដូចជាការទទួលកាដូដែលជាភាសាស្នេហ៍ទី3ផងដែរនៅក្នុងអត្ថបទថ្ងៃនេះយើងនឹងរៀនពីភាសាស្នេហ៍ទី4នោះគឺការផ្គាប់ចិត្តផ្គាប់ថ្លើមជួយយកអាសាដៃគូរបស់យើងតែមុននឹងចូលដល់សាច់អត្ថបទខ្ញុំសូមក្រើនរំលឹកសារជាថ្មីម្ដងទៀតថាធីបទាំងនេះគឺល្អបំផុតសម្រាប់មនុស្សដែលមានភាសាស្នេហ៍ជាការជួយយកអាសាគ្នាទេណាបើចង់ដឹងថាអ្នកឬក៏ដៃគូអ្នកនិយាយភាសាណាមួយឲ្យច្បាស់នោះហើយអ្នកទាំងអស់គ្នាអាចសាកធ្វើតេស្តតាម website នេះសិនទៅលីងខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនឹងហើយបន្ទាប់មកអ្នកទាំងអស់គ្នាសូមស្ដាប់បន្តទៀតណាចំណុចដែលយើងនឹងត្រូវបកស្រាយនឹងតើការជួយយកអាសានឹងជាអ្វីទៅតាមពិតស្ដាប់ទៅក៏ដឹងដែរត្រូវអត់បើនិយាយទៅវាជាសកម្មភាពផ្សេងៗដែលធ្វើចេញពីចិត្តក្នុងគោលបំណងចង់ឲ្យជីវិតនរណាម្នាក់រស់នៅបានស្រួលជាងមុនភាសាស្នេហ៍នេះគឺត្រូវមកតែម្ដងចំពោះអ្នកដែលឧស្សាហ៍ផុសថាកុំចេះតែថាគួរចេះធ្វើខ្លះផងសកម្មភាពជួយយកអាសាអាចជារឿងតូចតាចធម្មតាក្នុងជីវិតយើងដូចជាការជួយលាងចានបោសផ្ទះធ្វើម្ហូបជួយឲ្យយោបល់ជួយទិញម្ហូបនិងរបស់ប្រើប្រាស់ឲ្យឬក៏ជូនគេទៅនេះទៅនោះជាដើមនិយាយទៅគឺខ្ញុំរៀបរាប់វាមិនអស់ទេព្រោះថាសកម្មភាពទាំងនេះវាតែងផ្លាស់ប្ដូរតាមតម្រូវការរបស់មនុស្សម្នាក់ៗតែរហូតនឹងតែទោះជាយ៉ាងណាក្ដីខ្ញុំនៅតែមានធីបទូទៅខ្លះៗដើម្បីឲ្យជួយឲ្យអ្នកទាំងអស់គ្នានឹងចេះជួយយកអាសាដៃគូរបស់អ្នកឲ្យបានច្រើនជាមុនផងដែរដើម្បីស្ដាប់ការបកស្រាយរបស់អត្ថបទនេះបន្តទៀតខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាទៅចុច Subscribe YouTube Channel របស់វប្បធម៌សិនហើយចុចកណ្ដឹងដើម្បីទទួលបានព័ត៌មានឬក៏អត្ថបទរបស់យើងបានលឿនបំផុតសម្រាប់នៅក្នុង YouTube Channel មួយនេះធីបទី1នោះគឺស្ដាប់ហើយសង្កេតខ្ញុំបានបញ្ជាក់ពីខាងលើអញ្ចឹងមនុស្សម្នាក់ម្នាក់តែងតែមានតម្រូវការខុសៗគ្នាដូច្នេះគ្មានអ្វីល្អជាការសង្កេតនិងការស្ដាប់ដៃគូអ្នកឲ្យបានដិតដល់ដើម្បីយល់ពីតម្រូវការផ្ទាល់ខ្លួនរបស់ពួកគាត់នោះឯងឧទាហរណ៍ថាបើអ្នកគិតថាអេសង្សារខ្ញុំប្រហែលជាចង់ឲ្យមានគេជួយដឹកទៅសាលាហើយដឹកមកផ្ទះវិញតែដឹងព្រោះនៅក្នុងរឿងកូរ៉េគេតែងតែធ្វើរ៉ូមែនទិកអញ្ចឹងដូច្នេះអ្នកក៏ព្យាយាមជិះម៉ូតូកាត់ថ្ងៃភ្លៀងមុខខ្មៅអស់ហើយដើម្បីដឹកគេទៅមកដោយគិតថានេះគឺជាសកម្មភាពបង្ហាញពីក្តីស្រឡាញ់អស់ពីចិត្តតែម្ដងតែមានណាក្នុងចិត្តសង្សារអ្នកវិញតាមពិតគាត់ចង់ឲ្យអ្នកជួយបញ្ចប់កិច្ចការសាលាគាត់នោះទេដោយសារតែយើងចេះតែសន្មតខ្លួនឯងមិនបានសួរនាំគាត់ឲ្យច្បាស់លាស់ធ្វើឲ្យយើងខាតពេលហើយក៏ខាតចិត្តគេផងដែរដូច្នេះដើម្បីកុំឲ្យមានរឿងបែបនេះកើតឡើងខ្ញុំសូមឲ្យអ្នកព្យាយាមសង្កេតហើយសូមបញ្ជាក់ពីដៃគូអ្នកផ្ទាល់តែម្ដងថាតើអ្នកគិតយ៉ាងហ្នឹងត្រូវអត់ហើយគាត់ចង់ឲ្យអ្នកជួយផ្នែកណាឲ្យពិតប្រាកដសម្រាប់ធីបទី2វិញគឺសូមឲ្យដៃគូអ្នកប្រាប់ពីរឿងសំខាន់សំខាន់ទាំង10ដែលគាត់ចង់ឲ្យអ្នកជួយនៅខែខាងមុខនេះហើយបន្តផ្ដល់អតិភិបនិងព្យាយាមបំពេញវាឲ្យបានដូចមាត់ផងសម្រាប់ធីបទី3វិញគឺព្រីនកាតមួយដែលសរសេរថាថ្ងៃនេះបងនឹងបង្ហាញក្តីស្រឡាញ់ឲ្យអូនដោយសកម្មភាពមួយដែលគាត់ចង់ឲ្យដៃគូរបស់គាត់ធ្វើហ្នឹងហើយគាត់បានបន្តទៀតថាហើយធ្វើវាផងសម្រាប់ធីបទី4វិញគឺសម្រាប់សកម្មភាពខ្លះអ្នកអាចសុំជំនួយពីមិត្តភ័ក្តិឬក៏គ្រួសារសង្សារអ្នកហើយកុំភ្លេចថតរូបផ្ញើឲ្យសង្សារអ្នកដឹងផងឧទាហរណ៍ថាសង្សារអ្នកទៅខេតហើយអ្នកចង់ទៅជួយរៀបចំផ្ទះនឹងស្រោចទឹកដើមឈើនៅមុខផ្ទះគាត់ជាដើមអ្នកអាចសាកហៅមិត្តភ័ក្តិទៅ 3-4 នាក់ដើម្បីជួយធ្វើជាគ្នាហើយផ្ញើរូបទៅសង្សារអ្នកទៅធានាថាគាត់នឹងទទួលបានក្តីស្រឡាញ់គុណនឹងពីជាមិនខានសម្រាប់ធីបទី5វិញប្រសិនបើអ្នករវល់ហើយមានលុយច្រើនជាងពេលទំនេរនោះអ្នកអាចជួលឲ្យគេផ្សេងធ្វើការងារខ្លះឲ្យសង្សារអ្នកក៏បានដែរដូចជាជួលអ្នកបោសសម្អាតជូតផ្ទះអ្នកថែសួនលៀងឡានឬក៏ថែសត្វចិញ្ចឹមជាដើមសម្រាប់ធីបទី6
ខ្លាយខ្លួនជាលេខារបស់គាត់ដើម្បីឲ្យគាត់អាចមើលរឿងឬក៏ការប្រគួតរបស់គាត់ដោយគ្មានអ្នករំខានយើងម្នាក់ម្នាក់គឺតែងមានពេលមួយដែលចង់ឲ្យខ្លួនឯងនឹងបាត់ពីពិភពលោកដើម្បីអាចផ្ដោតអារម្មណ៍ទៅលើរឿងអ្វីមួយដោយគ្មានអ្នករំខានដូចជាពេលមើលបាល់លេងហ្គេមឬក៏មើលរឿងភាគដែលយើងទន្ទឹងរង់ចាំយូរណាស់មកហើយជាដើមនឹងនៅក្នុងកលៈទេសៈមួយនេះអ្នកអាចជួយគាត់ច្រើនមែនទែនដោយដើរតួជាលេខាជំនួយការផ្ទាល់ខ្លួនរបស់គាត់ពេលគេទេមកអ្នកលើកទូរស័ព្ទដៃជំនួសពេលគាត់ឃ្លានអ្នករៀបចំរបស់ញ៉ាំហើយជាស្រេចពេលគាត់ស្រេកទឹកអ្នកបានរៀបចំទឹកក្រូចឬក៏ទឹកកកកាហ្វេតាមចិត្តជាស្រេចហើយអញ្ចឹងគឺចូលដល់ចំណុចមួយទៀតគឺតើជួយគេដល់កម្រិតណាទើបគេថាយើងជួយហួសដោយសារតែខ្ញុំជាមនុស្សចូលចិត្តភាពរ៉ូមែនទិកអញ្ចឹងគ្រាន់តែសម័យថាបានធ្វើដោយធីបទាំងនេះគឺធ្វើឲ្យខ្ញុំសប្បាយចិត្តបុកពោះចំនួនអ្នកធ្វើនិងអ្នកទទួលរួចបាត់ជាស្រេចទៅហើយដល់តែបើទោះជាខ្ញុំជា fan នៃក្តីស្រឡាញ់ធំប៉ុណ្ណាក៏ដោយក៏ខ្ញុំនៅតែមើលឃើញថាពេលខ្លះយើងអាចធ្វើច្រើនពេកដល់ថ្នាក់ហួសហេតុពេកដែលនាំទុកលំបាកដល់ខ្លួនឯងនិងអ្នកដទៃផងដែរក៏មានដែរដូច្នេះហើយនេះគឺជាធីបខ្លះៗដើម្បីធានាថាគ្នាយើងមិនឈានជើងទៅមុខហួសខ្សែកំណត់នៃក្តីស្នេហានោះទេទី1គួរចាំថាយើងធ្វើរឿងទាំងនេះគឺដើម្បីតែជួយគ្រប់គ្រងគេប៉ុណ្ណោះមិនមែនដើម្បីរស់នៅជីវិតគេជំនួសគេនោះទេជួយគេម្ដងម្កាលពេលគេត្រូវការវាគឺជារឿងល្អតែកុំបោះបង់ជីវិតខ្លួនឯងចោលណាដើម្បីទៅធ្វើរឿងគ្រប់យ៉ាងនិងដោះស្រាយគ្រប់បញ្ហាឲ្យគេអីឧទាហរណ៍ថាបើអ្នកជួយធ្វើកិច្ចការសាលាឲ្យសង្សារអ្នកម្ដងម្កាលពេលខ្លះពេលគ្នាជាប់ទាល់រោគផ្លូវដល់ស្រ័យមិនឃើញនឹងអាចគឺជាការយកអាសាបែបស្រឡាញ់តែបើអ្នករៀនជំនួសគេទាំងស្រុងគឺជួយគេឲ្យប្រឡងជាប់ទាំងដែលគេមិនបានខិតខំរៀនដោយខ្លួនឯងនោះវាចូលលក្ខណៈហួសហេតុដែរទី2នោះគឺត្រូវចាំថាអ្នកមិនមែនជាបើកខ្សាច់របស់គេនោះទេអ្នកក៏មានការងារមានមហិច្ឆតាមានជីវិតខ្លួនឯងតែរស់នៅផងដែរប្រសិនបើអ្នកសុខចិត្តយកពេល20ទៅ 30% នៃជីវិតអ្នកទៅជួយសង្សារអ្នកដែលអ្នកស្រឡាញ់ពេញចិត្តនោះវាមិនខុសអីទេតែបើអ្នកចំណាយពេលលើសពី 50% នៃជីវិតអ្នកដើម្បីតែយកចិត្តគេនោះប្រហែលជាត្រូវយកពេលគិតឡើងវិញបន្តិចណាសួរខ្លួនឯងទៅមើលថាតើខ្លួនឯងធ្វើអញ្ចឹងធ្វើអីតើវាជាក្តីស្រឡាញ់ពិតឬក៏អត់ឬក៏គ្រាន់តែជាការងប់ងល់ដោយសារមិនចេះស្រឡាញ់ខ្លួនឯងហើយចុងក្រោយយើងក៏គួរប្រុងប្រយ័ត្ននឹងល្បិចកលដែលមនុស្សមួយចំនួនប្រើដើម្បីបោកផ្លូវចិត្តយើងផងដែរប្រសិនបើដៃគូអ្នកចាប់ផ្ដើមរំអួយឲ្យអ្នកធ្វើអ្វីមួយដោយប្រើប្រាស់ពាក្យស្រដៀងគ្នានឹងពាក្យថាបើអូនស្រឡាញ់បងអូនត្រូវធ្វើនេះឬក៏គាត់ចាប់ផ្ដើមប្រើពាក្យគំរាមថាបើបងមិនធ្វើរឿងនេះទេអូននឹងខឹងហើយណានិយាយទៅគឺប្រើពាក្យគំនាបនិងគំរាមដើម្បីឲ្យយើងធ្វើអ្វីមួយដើម្បីបំពេញចិត្តគាត់នោះបើអ្នកមិនព្យាយាមដោះស្រាយដោយលើកបញ្ហានេះឡើងមកហើយសូមឲ្យគាត់ដូរនោះទេមានតែដើរចេញពីទំនាក់ទំនងមួយនឹងទៅអ្នកខ្លះគិតថាបើគេអាក្រក់ហើយយើងនៅទ្រាំស្រឡាញ់គេវាគឺជារឿងមួយដែលរ៉ូមែនទិកខ្លាំងតែសម្រាប់ខ្ញុំវិញខ្ញុំគិតថាវាជារឿងល្ងង់ទៅវិញទេប្រសិនបើអ្នកទ្រាំស្រឡាញ់គ្នាជាមួយនឹងមនុស្សម្នាក់ដែលមិនគោរពឬក៏ស្រឡាញ់អ្នកហើយនៅតែបន្តប្រើល្បិចផ្លូវចិត្តក្នុងការគ្រប់គ្រងអ្នកទៀតនោះអញ្ចឹងប្រហែលមិនមែនដោយសារអ្នកស្រឡាញ់គាត់ខ្លាំងពេកទេតែដោយសារអ្នកស្រឡាញ់ខ្លួនឯងតិចពេកក៏ថាបានអញ្ចឹងជាចុងក្រោយខ្ញុំសូមម្ដងទៀតណាប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តអត្ថបទនេះអាចចូលទៅ comment ខាងក្រោមវីដេអូយើងដើម្បីបញ្ជាក់ពីអារម្មណ៍អ្នកទាំងអស់គ្នាបានណាប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តអត្ថបទនេះកាន់តែខ្លាំងផងដែរនោះអ្នកទាំងអស់គ្នាអាចចុច like ចុច share ទៅក្នុងបណ្ដាញសង្គមរបស់អ្នកទាំងអស់គ្នាដែលយើងហៅថា Facebook នឹងហើយក៏កុំភ្លេចចុច subscribe YouTube channel របស់យើងផងដែរណាអរគុណច្រើនបាយបាយ